ជាសួងបងវីដេអូហ្នឹងដែរខ្ញុំមានម៉ាស៊ីនមួយចាំធ្វើកាប់ហានគាត់យកទាំង PC ទាំង monitor ឲ្យតម្លៃក្នុង1000ជាងទេដល់2000ទេហើយ spec ហ្នឹងក៏យើងបានរៀងខែហើយខ្ញុំ spec គេខ្លាំងបង10000មកខ្ញុំបានអញ្ចឹងសម្រាប់ម៉ាស៊ីនហ្នឹងដែរមូលហេតុបានវាថាធំតែមិនធំខ្លាំងណាស់ណាទេគាត់ណា spec ប៉ុណ្ណឹងហើយតម្លៃប៉ុណ្ណឹងវារៀងធូរថ្លៃខ្លាំងមែនតើអញ្ចឹងសម្រាប់ CPU ហ្នឹងខ្ញុំប្រើជាមួយនឹង Core i7 អានេះ13700កតុយ F graphic card ក៏យើងប្រើម៉ាស៊ីន Symmetry គ្នាដែរយើងប្រើជាមួយនឹងនេះមកបានថ្ងៃហ្នឹងយើងប្រើជាមួយនឹង graphic card Sota Gaming ប៉ុន្តែ Sota Gaming នេះប្រើត្រឹម47 Ti ទេតែ47 Ti Super ខ្លាំងហ្មងហើយដោយសារតែថ្ងៃហ្នឹងដែរខ្ញុំចង់បង្ហាញ graphic card ហ្នឹងដោយសារតែភាគច្រើនបងឃើញថា graphic card Sota Gaming រដងអាសេរីដែលខ្ញុំបង្ហាញមុនណាវារៀងមូ graphic card វាមកល្មមប៉ុន្តែ Sota អាមួយរយៈក្រោយនេះ model ក្រោយនេះគេធ្វើមកដូចសេរីពួក ROG អញ្ចឹងធ្វើមកជ្រុងគាត់ថាវាមានភ្លើងខាងលើនេះដូចរបស់ ROG ទេប៉ុន្តែមានភ្លើងចំហៀងនេះពណ៌សស្តៀងជាមួយនឹងសេរីពួក Gigabyte Aero ហ្នឹងបងហើយយើងមើលមកវាតាន់វាណាមកវាក្រាស់មែនតើដូចសេរីពួកថប់អញ្ចឹងហើយមួយទៀតបងពេលច្រើន graphic card ធ្ងន់ណាគេថែមជាមួយនឹងជើង stand ឲ្យចាំមិនបោះ Sota ក៏ឥឡូវគេមានជើងតម្រូវ graphic card ហ្នឹងដែរហើយសម្រាប់ CPU color ហ្នឹងដែរយើងប្រើ Redditor 3សេរីពួក 360mm ហើយបើសិនជាយើងប្រើ CPU ខ្ពស់ក៏យើងប្រើ Redditor ធំដែរតែដោយសារអី CPU យើងទៅចំនួនខ្ពស់វាក្តៅឲ្យសេរី i7 i9 ឡើងយើងប្រើ Redditor 3ទៅល្អហើយសម្រាប់ motherboard ហ្នឹងដែរយើងប្រើជាមួយនឹង motherboard Top Gaming អានេះ Top Gaming B760 Plus តែសេរីពេល DDR4 មកសារតែហ្នឹងយើងប្រើ RAM DDR4 ដែរ G Skill អានេះ Trident Z ហ្នឹងបងអញ្ចឹង motherboard ហ្នឹងយើងនៅសល់ slot 2ទៀតអញ្ចឹងបើសិនជាយើងប្រើ modem 16យើងនៅសល់យើងអាចថែមបាន 64G តែមកចង់ប្រើ modem 32ក៏បានឲ្យមានយើងដាក់ 128G បានដែរហើយសម្រាប់អំធូរខ្ញុំដេញប្រហែលអំធូរថ្ងៃហ្នឹង storage យើងប្រើដល់ទៅ2ទេសម្រាប់តម្លៃប៉ុណ្ណឹងខ្ទង់72000ហើយ1000ខាង72000យើងបានជាមួយនឹង spec ប៉ុណ្ណឹងហើយយើងបានមួយ monitor ទៀតតែ monitor ចាំវីដេអូក្រោយខ្ញុំបង្ហាញក៏បានដែរ monitor ROG ខ្ញុំបង្ហាញមកម្ដងប៉ុន្តែថ្ងៃហ្នឹងមាន monitor មួយចង់ធ្វើការបង្ហាញនេះគ្នាដែលវាតាមចូល stock ថ្មីយើងចូល stock ហាងឆាតដែរហើយតម្លៃវាក៏ល្អដែរចាំបងមើលខ្ញុំបាន32 inch នេះគ្នាតែជាប្រភេទ MSI អា monitor ROG ដែលខ្ញុំនិយាយមុនហ្នឹងអាការខ្ញុំផលិតមុនដូចជា32 inch 2K បងតែថ្ងៃនេះយើងមានជាមួយនឹង monitor MSI អានេះ32 inch model វា MAG 32C6X ជាផេត monitor 32 inch Full HD ប៉ុន្តែ refresh rate ខ្ពស់ខ្លាំងមែនដូចចឹងដូចជាដល់200 Hz ហ្នឹងហ្មងហ្នឹងហើយ response time វាគឺ 1ms វាមាន HDR ready ត្រឹមត្រូវហើយសម្រាប់ការស្ដី color ស្ដីអីអូយ៉ា control knob នេះខាងនេះនេះអត់បានធ្វើការវីដេអូអត់បានធ្វើវីដេអូ unboxing ទេឲ្យបងមើលរបៀបវាហ្មងទៅកន្លែងនេះយើងមាន control knob មានហើយប៉ុន្តែយើងមាន LED LED នៅខាងក្រោយបងប៉ុន្តែប៉ុណ្ណឹងតម្លៃវាសមរម្យដែរដូចជាខ្ទង់ប្រហែលហ្នឹងច្បាស់ដែរចាំមើលមិនចាំខ្ញុំឡើង comment វិញចូលតែមាន monitor ហើយនឹង PC យើងហើយយើងធ្វើការ performance ទៅលើវាថា graphic card និយាយទៅមិន graphic card ទេខ្ញុំទៅចេះជាប់មកនិយាយ graphic card សម្រាប់ថា spec ប៉ុណ្ណឹងយើងលេងជាមួយនឹង monitor Full HD 32 inch 250 Hzយើងធ្វើការទៅលើ Alan Wake 2សម្រាប់ preset គឺយើងដាក់ max ទាំងអស់ effect មានមកយើងដាក់អស់ធំចំណឹងហ្នឹងមកហើយបើបាន performance នេះជា performance នេះទទួលបានចាំមកតាមហ្នឹងទៅA deputy was supposed to be here to show us to the crime scene. There's the car, so where's the deputy? Eaten by a bear? I'll check out that map. Worth memorizing. Swallowed up by the trees. I think I hear someone. Could be our deputy. I can go take a look. Đây cái ca ta từ lơ Assassin's Creed Valhalla hay là preset setting cái như vậy mình very high nhưng bài hồi đó là ultra high quá này về Assassin's Creed này còn mà này là xài cho lên lơ full HD này cho nên cái ca từ lơ preset very high cho năng tham về bản performance là phần nào Captured by force. I sense Loki's hand in this. That's the art. Yet still the wretch refuses to confess.
What have they done? Where is he? This is... ដោយបងប្អូនបានឃើញការតេស្តលើ performance ជាមួយនឹង game ធំៗមួយចំនួនមិនអញ្ចឹងហើយវីដេអូមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនត្រូវការទិញ PC ឬក៏ត្រូវការ build PC អីអាចតាក់ទងមកហៅពួកយើងបានហើយវីដេអូក្រោយៗយើងនឹងមានវីដេអូផ្លែៗជូនបងប្អូនទៀតអរគុណបាយបាយ